បាទអញ្ញាក្រពើព្រោះប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលរបស់ខ្ញុំទៀតហើយសូមលើកនូវអត្ថបទដកស្រង់ដកគួរឲ្យរន្ធត់មួយបាទតាក់ទងនឹងបាទបរមម្នាក់បានស្លាប់បាត់បង់ជីវិតនៅពេលដែលសែងក្តាមឈូសមកដៃដាក់នៅលើមែនបាទប៉ុន្តែត្រូវរអិលកម្មចន្ទដើរបែរជាក្តាមឈូសនោះធ្លាក់សង្កត់ទៅលើបាទកូនរបស់គាត់បាទប៉ិតជាគួរឲ្យរន្ធត់ខ្លាំងណាស់ ចឹងប្រិមត្តចង់ដឹងថាតើរឿងនេះកើតឡើងនៅឯប្រទេសណាដែរយើងមកតាមដានអត្ថបទនេះដូចតទៅទុកជន់ឬទុកកូនសែងសម្បត្តិដៃទៅតម្កល់បែរជាបាក់ចន្ទដាល់ធ្លាក់មកឈូសសង្កត់លើគួរឲ្យសង្វេគជារឿងមួយដ៏គួរឲ្យតក់ស្លុតនិងសង្វេគជាពុនពេកចំពោះគ្រួសារមួយរស់នៅក្នុងប្រទេសឥណ្ឌូនេស៊ីអំឡុងពេលពិធីបុណ្យសពម្ដាយបែរជាពិធីនោះបានផ្ដាច់យកជីវិតកូនប្រុសមួយរូបថែមទៀត ដោយសារតែការធ្វើប្រហែសរបស់អ្នករៀបចំកម្មវិធីមិនបានគូកិត្តគូឲ្យវិញឆ្ងាយបរិយ័តជនជាតិឥណ្ឌូនេស៊ីម្នាក់បានស្លាប់បាត់បង់ជីវិតដោយសារក្តាមឈូសសពរបស់ម្ដាយធ្លាក់ពីលើចំពេញបុយដំហឹងគណៈពេលដែលរុកគាត់និងអ្នកចិត្តខាងជាច្រើនទៀតបានព្យាយាមសែងក្តាមឈូសទៅតម្កល់នៅលើមែនកំដរខ្ពស់មួយដើម្បីរៀបចំពិធីប្រោះព្រំនៅទីក្រុងម៉ាកាសា កោះសាឡាវៃសកាលពីពេលកន្លងទៅនេះនេះបើតាមការបញ្ជាក់ឲ្យដឹងពីអាជ្ញាធរជនរងគ្រោះដែលមានឈ្មោះថាសាមែនអាយុ46ឆ្នាំអមជាមួយបុរសជាច្រើនរូបទៀតបាននាំគ្នាសែងក្តាមឈូសឡើងចន្ទដាល់ដាក់កន្លែងតម្កល់សពតែចន្ទដាល់ឫស្សីបានផាយជើងរអិលធ្លាក់អ្នកសែងមកមុនទាំងអស់គ្នារួចក្តាមឈូសក៏ធ្លាក់ចុះតាមក្រោយត្រូវក្បាលបុរសជាកូនសពពេញដំហឹង ក្រៅពីកូនអភ័ព្រុងនេះមានមនុស្សមួយចំនួនទៀតបានរងរបួសតែមានកម្រិតស្រាលតែប៉ុណ្ណោះអ្នកចូលរួមពិធីដែលបានឈុំមកគេសែងបានស្ទុះរត់ទៅជួយអ្នកសែងទាំងអស់ដែរហើយជនរងគ្រោះត្រូវបានដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗប៉ុន្តែដោយសាររងរបួសប៉ុន្តែដោយសារតែរងរបួសក្បាលធ្ងន់ធ្ងរពេកដែលបុកនឹងក្តាមឈូសគាត់ក៏បានស្លាប់ភ្លាមៗនៅតាមផ្លូវ តាមការរៀបរាប់របស់ប៉ូលីសតាមការរៀបរាប់របស់ប៉ូលីសប្រាប់ព័ត៌មានឲ្យដឹងថាឧបទ្ទហេតុខាងលើបង្កើតឡើងព្រោះតែចន្ទដារឫស្សីដាក់បញ្ឈរមិនបានត្រឹមត្រូវឬក៏មិនមានអ្នកទុកមិនមានកំណល់កល់ឲ្យខ្ពស់នឹងពេលមនុស្សជាច្រើនឡើងដល់ចង់ចន្ទដារក៏រេតែម្ដងទោះជាយ៉ាងណាក្រុមគូសាសាច់ញាតិជនរងគ្រោះមិនទាន់បានដាក់ពាក្យបណ្ដឹងដែលរៀបចំកម្មវិធីឬអ្នកធ្វើចន្ទដារឡើយ ចុងក្រោយសពលោកសាមែនត្រូវបានគេដាក់នៅទន្ទឹមជាមួយនឹងក្តាមឈូសម្ដាយដោយធ្វើឲ្យគ្រប់គ្នាអាសូរក្រៃលែងព្រោះតែបាត់បង់សមាជិកគ្រួសារដល់ទៅពីអ្នកបាទប្រិមត្តនេះគឺតកតងនឹងនៅប្រទេសឥណ្ឌូនេស៊ីនោះបាទហើយមឈូសឡើងលើមែនបាយជារអិលចន្ទដើរបាក់ធ្លាក់ពីលើបាទសកតលើមនុស្សស្ដែងស្ដែងតែម្ដងបាទពិតជាគួរឲ្យ បាទសោកស្ដាយហើយក៏សូមចូលរួមរំលឹកទុកដល់ក្រុមគ្រួសារផងបាទប្រិយមិត្តសូមបញ្ចប់នៅអត្ថបទនេះបាទសូមអរគុណ